330ពណ៌ទឹកមាសស្លាកលេខ AY តំណងមកគេតនេះបងប្អូនមើលមួយខ្ញុំមិនតិចមើល330នេះមិនដែរអាទឹកថ្នាំឆ្កូតតិចតិចទេនៅស្រួលហើយបានវាឆ្កូតហ៎អូឡានទៅមានរៀបចំហើយតានេះបោកពុកលាងម៉ាស៊ីនហើយមកស្អាតបាទមើលទៅតំណងអូអានេះ full option មានម៉ាស៊ីនចាក់ DVD នៅលើដំបូលបាទឥឡូវយើងមើលសិនថា full នោះវាមានអីខ្លះបាទលើតែគេនិយាយថា full អូអានេះ full របស់គេមែនណាណាបាទនេះមិនបានអញ្ចឹងនេះមានកម្ដៅពូកមានកាងបាញ់ទឹកកម្ដៅពូកមានកាងបាញ់ទឹកហើយមានម៉ាស៊ីនចាក់ DVD នៅពីលើឥឡូវចុចបើកគូតក្រោយមួយសិនបាទទៅមើលខាងក្រោយមើលមានដូចដោតភ្លើងអត់អាហ្នឹងមកមានដូចដោតភ្លើងបាន full នេះដូចដោតភ្លើងរបស់គេមានបាទដូច AC នេះសម្រាប់រុញវីដេអូចេញមកក្រោយហ្នឹងក៏មានដែរអាហ្នឹងមានអញ្ចឹងបានបានពេញ full របស់គេមែននេះ full ពណ៌ទឹកមាសអូនេះ full តបងប្អូនបាទប៉ុងប៉ុន្មានចេះអត់តដឹងថាឆ្នាំ0ប៉ុន្មានប៉ុងប៉ុន្មានទេហើយ3ឲ្យ30ធម្មជាតិរបស់វាត្រូវតែបើកដំបូលហើយឥឡូវមើលឆ្នាំជាមួយខ្ញុំយើងមើលឆ្នាំយើងរាប់មកពីខាងក្រោយខ្ទង់ទី8 04អឺលេខ4 04ហើយនេះអ2 4 6 8 04បងប្អូននេះលេខ4នៅកន្លែងនេះនេះលេខ4ណាបាទនេះកាមេរ៉ា zoom on ដល់ហើយបាទនេះលេខ4នៅកន្លែងហ្នឹង04បាទប៉ុង1ឬប៉ុង2ប៉ុង1ប៉ុង2យើងមើលពីខាងមុខទៅយើងមើលពីមុខទៅណានេះ JT JG ខ្ទង់ទី4អក្សរ G ប៉ុង1អក្សរ H ប៉ុង2ឡានណាក៏ដូចឡានណាដែរណាគេដាក់មកដូចគ្នាអញ្ចឹងយើងមើលឡានយើងមើលតលេខកូដដឹងថាឡាននោះប៉ុង1ប៉ុង2ឆ្នាំណាបើព្រោះកូដវាគ្រប់ទ្វារទាំងអស់ត្រូវតែមានឡានណាក៏គេដាក់ដែរហើយបន្ទាប់មកគេអាចដាក់ក្រុមនេះដាប់នៅកន្លែងនោះឬក៏ដាប់នៅកន្លែងនេះអញ្ចឹងទៅទៅតាមប្រភេទឡានអញ្ចឹងយើងសិក្សាស្វែងយល់អំពីឡានយើងត្រូវយល់អំពីលេខតួរបស់វាលេខកន្លែងណាដើម្បីសម្គាល់លេខរៀងរបស់ឡានលេខកន្លែងណាដើម្បីសម្គាល់ម៉ាស៊ីនលេខកន្លែងណាដើម្បីសម្គាល់ប្រភេទតួ sedan hatchback ឬក៏ pick up អីអញ្ចឹងទៅលេខកន្លែងណាដើម្បីសម្គាល់ថាឡានហ្នឹងផលិតនៅប្រទេសណាប្រើម៉ាស៊ីនទំហំប៉ុណ្ណាវាមានលេខកូដរបស់វាសម្រាប់សម្គាល់ដើម្បីឲ្យយើងច្បាស់ទៅលើ option និងបើថា function របស់ឡានវាមិនច្បាស់ទេលើលេខតួហ្នឹងតែបើពណ៌របស់ឡានក៏អាចសង្កេតនៅលើនោះបានផងដែរណានេះ3ឲ្យ30បាទឡាននេះស្អាតបងប្អូនមើលសភាពស្អាតដាច់អាសឹកតិចតួចអញ្ចឹងស្អាតហើយឡាននោះនេះណែមើលសភាពនៅកន្លែងនេះអត់មានប្រេះណាអត់ប្រេះអត់ពុកអត់ថយទេនេះបាទនៅស្អាតរបស់គេតំណងនេះបាទហើយមួយញ៉ែតមួយញ៉ែត MC ស្លាកលេខ AY 330ឆ្នាំ2004ប្រភេទ full option កាងបាញ់ទឹកចង្គៀងរេតាមចកោតអញ្ចឹងអ្នកស្រឡាញ់អ្នកចូលចិត្ត3ឲ្យ30ពណ៌ទឹកមាសមកគ្រឿងនេះឯងមកវឺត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 ស្អាតឡាននេះស្អាតបាទខ្ញុំមើលផែនភិនភាកនេះសំបីតអឺតាក់ទិននឹងកបូលម៉ាស៊ីនណាក៏គេអត់បាញ់ឆ្នាំទេនៅអុចអុចស៊ីននៅអុចអុចស៊ីនអញ្ចឹងស៊ីននៅឡាននោះនេះអញ្ចឹងអ្នកស្រឡាញ់អ្នកចូលចិត្តចង់បាន3ឲ្យ30ពណ៌ទឹកមាស full option 04ប៉ុង1មកពិបាករកផែនប៉ុណ្ណេះយើងមិនមែនចេះតែរកបានទេបងប្អូនអើយមើលភ្លីរបស់គេពីខាងមុខអីនៅទាំងអស់ណាហ្នឹងហើយអរគុណបងប្អូនចែកព័ត៌មានប៉ុណ្ណឹងអរគុណបាទ។